្យបាទភិនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី9ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 0.81 ពិន្ទុឬ 0.19% ដល់ 418.73 ទំហំជួញដូរសរុបមានកម្រិតស្រាលនិងទាបជាងការពីម្សិលមិញដែលមានភាគហ៊ុនចំនួនត្រឹមតែ 76,465 ប៉ុណ្ណោះដែលបានផ្លាស់ប្ដូរដៃក្នុងតម្លៃសរុបប្រហែល 364.4 លានរៀលឬប្រហែល 88,500 ដុល្លារអាមេរិកនៅលើផ្សារគោលភាគហ៊ុនចំនួន4បានកើនឡើងគឺក្រុមហ៊ុន Grand Twin International បាននាំមកទីផ្សារគឺបានកើនឡើង 9.76% ឬ280រៀលកើនឡើងដល់ 3,150 រៀលក្នុងមួយហ៊ុនទាំងក្រុមហ៊ុន Pastek Cambodia PLC និងក្រុមហ៊ុន Saigat បានកើនឡើង 0.41% ឬ10រៀលរៀងខ្លួនគណៈរដ្ឋកតទឹកស្វ័យអត់ក្រុងភ្នំពេញបានកើនឡើង 0.28% ឬ20រៀលទៅ 7,060 រៀលក្នុងមួយហ៊ុនចំណែកឯការធ្លាក់ចុះវិញតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញគឺជាអ្នកចាញ់ភាគរយធំបំផុតនៅក្នុងថ្ងៃនេះដែលបានធ្លាក់ចុះ 1.30% ឬ30រៀលមក 2,270 រៀលក្នុងមួយហ៊ុនបន្ទាប់មកគឺកំពង់ផែស្វ័យអត់ក្រុងភ្នំពេញធ្លាក់ចុះ 1.16% ឬ200រៀលមក 17,040 រៀលក្នុងមួយហ៊ុនកំពង់ផែស្វ័យអត់ក្រុងព្រះសីហនុក៏បានធ្លាក់ចុះ 0.49% មកនៅ 12,260 រៀលក្នុងមួយហ៊ុនគណៈក្រុមហ៊ុន Bailey Jacob Education និងធនាគារ Acelida នៅរក្សាតម្លៃដដែលនៅលើផ្សារកំណើនក្រុមហ៊ុន DPD Engineering នៅថៃដដែលគណៈក្រុមហ៊ុន GS Land បានធ្លាក់ចុះ 1.36% ឬ50រៀលមក 3,632 ក្នុងមួយហ៊ុនក្រុមហ៊ុន Saigat បានកត់ត្រាទំហំជញ្ដូរខ្ពស់បំផុតប្រចាំថ្ងៃនៅថ្ងៃនេះជាមួយនឹងភាគហ៊ុនផ្លាស់ប្ដូរដៃចំនួន 22,097 ដែលបានផ្លាស់ប្ដូរដៃក្នុងតម្លៃសរុប 51.5 លានរៀលឬប្រហែល 22,500 ដុល្លារអាមេរិកដែលស្មើនឹង 23.9% នៃភាគហ៊ុនសរុបដែលបានជញ្ដូរនៅលើទីផ្សារនៅថ្ងៃទី9ខែកក្កដានេះធនាគារ Acelida បានឈរនៅលេខរៀងទី2គឺជាមួយភាគហ៊ុនផ្លាស់ប្ដូរដៃចំនួន 16,954 ស្មើនឹង 19% នៃទំហំជួញដូរប្រចាំថ្ងៃនៅថ្ងៃនេះខណៈរក្សាជាភាគហ៊ុនដែលមានតម្លៃជួញដូរប្រចាំថ្ងៃខ្ពស់ជាងគេបំផុតគឺ 127.6 លានរៀលឬប្រហែល 31,000 ដុល្លារអាមេរិកចំណែកអត្រាប្ដូរប្រាក់រៀលទៅដុល្លារអាមេរិកបានធ្លាក់ចុះបន្តិចមក4,119រៀលក្នុងមួយដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានឡើងដល់ 105.05 ដែលកើនឡើងខ្ពស់ពីកម្រិតទីបំផុតក្នុងរយៈពេល7ខែធៀបនឹងរូបិយប័ណ្ណផ្សេងៗទៀតនៅក្នុងវគ្គមុនម្យ៉ាងមួយទៀតប្រាក់អឺរ៉ូបានរក្សាភាពរឹងមាំដល់មកវិញនៅថ្ងៃអង្គារនេះបន្ទាប់ពីមានការផ្លាស់ទៅយ៉ាងខ្លាំងកាលពីថ្ងៃច័ន្ទខណៈដែលអ្នកវិនិយោគបានកាត់បន្ថយការព្រួយបារម្ភពីគោលនយោបាយសារពើពន្ធដែលកាត់ចេញពីការទទួលពីជាជំនះពីបាក់ស្ដាមនិយមជ្រុលឬក្រុមជួយនិយមតម្លៃប្រេងបានធ្លាក់ចុះនៅថ្ងៃអង្គារបន្ទាប់ពីព្យុះបេរីលដែលមានប្រហាមជ្ឈមណ្ឌលផលិតប្រេងសំខាន់ៗរបស់សហរដ្ឋអាមេរិកក្នុងរដ្ឋតិចសាសដែលបណ្ដាលឲ្យមានការខូចខាតក៏ប៉ុន្តែតែជាងការរំពឹងទុករបស់ទីផ្សារដោយបានបន្ធូរបន្ថយនៃការព្រួយបារម្ភលើការរំខានចំពោះការគ្រប់គ្រងកិច្ចសន្យាអនាគត Prince Brand បានធ្លាក់ចុះ49សេនឬ 0.6% មកនៅ 85.26 ដុល្លារអាមេរិកក្នុងបារ៉ែលគណៈ Prince របស់អាមេរិក West Texas Intermediate បានធ្លាក់ចុះ54សេនឬ 0.72% ទៅ 81.79 ដុល្លារតម្លៃនេះបានកើនឡើងខ្ពស់នៅថ្ងៃអង្គារដោយមានអ្នកវិនិយោគកំពុងរង់ចាំការថាតិបាយពីប្រធានធនាគារកណ្ដាលអាមេរិកនិងទិន្នន័យអតិផរណាខែមិថុនារបស់សហរដ្ឋអាមេរិក
សម្រាប់ការណែនាំបន្ថែមទៅលើទិសដៅនៃអត្រាការប្រាក់មីជួយដូភ្លៀមភ្លៀម spot goal បានកើនឡើង 0.2% នៅ 2,369 ដុល្លារអាមេរិកក្នុងមួយអោនអនាគតមាសរបស់សហរដ្ឋអាមេរិកបានឡើងថ្លៃ 0.3% ទៅ 2,370.80 ដុល្លារអាមេរិកពីសញ្ញាអនាគតសន្ទុះហ៊ុនអាមេរិកបានបន្តការកើនឡើងនេះគឺជំរុញដោយពាក្យហ៊ុនរបស់ក្រុមហ៊ុនបច្ចេកវិទ្យាធំធំនិងពាក្យហ៊ុនរបស់ក្រុមហ៊ុនផលិតគ្រឿងបង្គុំបន្ទះជីបកាលថ្ងៃច័ន្ទសន្ទុះ S&P 500និង Nasdaq បានកើនឡើងខ្ពស់ដោយបិទនៅកម្រិតខ្ពស់បំផុតកាលពីថ្ងៃច័ន្ទម្សិលមិញខណៈដែលសន្ទុះរបស់ក្រុមហ៊ុន Semiconductor Philadelphia បានកើនឡើងដល់កម្រិតខ្ពស់ជាងពីសប្តាហ៍ដូបានកើនឡើង 0.12% ខណៈ S&P 500 បានកើនឡើង 0.24% និង Nasdaq បានកើនឡើង 0.40% អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia